ក្លឹបបាល់ទាត់ AC Milan របស់លីកកំពូលអ៊ីតាលីបានសម្រេចតែងតាំងអតីតគ្រូបង្វឹករបស់ក្លឹបបារាំង Lille លោក Francesca ជាគ្រូបង្គោលថ្មីរបស់ពួកគេក្លឹបបាល់ទាត់អ៊ីតាលី AC Milan បានតែងតាំងលោក Paolo Francesca ជាអ្នកចាត់ការទូតថ្មីរបស់ពួកគេនេះបើយោងតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី14ខែមិថុនាឆ្នាំ2024បុរសដែលមានវ័យ51ឆ្នាំសញ្ជាតិព័រទុយហ្គាល់ដែលធ្លាប់ដឹកនាំក្លឹបបារាំង Lilleកាលពីឆ្នាំ2022ដល់ឆ្នាំ2024នេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងរយៈពេល3ឆ្នាំពលគឺនឹងមានសុពលភាពរហូតដល់ឆ្នាំ2027លោកបានចូលមកជំនួសតំណែងរបស់លោក Stefano Pioli ដែលបានចាក់ចេញពីក្លឹប AC Milan ដោយមានការព្រមព្រៀងគ្នាទៅវិញទៅមកបន្ទាប់ពីក្លឹបបានបញ្ចប់នៅចំណាត់ថ្នាក់លេខ4ក្នុងលីកកំពូល Serie A រដូវកាលមុននេះលោក Fonseca បានចាក់ចេញពីក្លឹប Lille ដោយការព្រមព្រៀងគ្នាទៅវិញទៅមកផងដែរបន្ទាប់ពីក្លឹបរបស់លោកបានបញ្ចប់នៅក្នុងចំណាត់ថ្នាក់លេខ4ក្នុងតារាងលីកកំពូលបារាំងលីអង់លោក Fonseca ពីមុនក៏ធ្លាប់ធ្វើជាគ្រូបង្វឹករបស់ក្លឹប AS Roma, Shakhtar Donetsk និងក្លឹប FC Porto ផងដែរ